Hello, សួស្តីជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដាស់ឬកូនឡានរបស់ខ្ញុំទាំងអស់គ្នាវ៉ាវនេះកន្ត្រកអូ my god កប៉ោទៀតហើយដាក់ចូលមករកឡានទឹកដីឡានដីឲ្យចូលកន្ត្រកមកឡានដឹកប្រេងពុកម៉ែបងប្អូនទាំងអស់គ្នាដាក់ចូលមកវ៉ាវឡានដឹកដីវ៉ាលេដឹកពកឃីវពកតែមេដែលចូលមកតោះមួយទៀតវ៉ាវនេះឡានកាឡុកស៊ីមកទៀតហើដែលចូលមកឡានដឹកដីទៀតហើយតែដឹកដីលើកនេះដឹកដីពលលឿងម្ដងចូលមកនេះតែហើមួយទៀតវ៉ាវនេះអ្នកនាងឡានបាញ់ទឹកពលលើកនេះភ័យចូលមកទៀតមកនេះឡានដឹកដីអាធំម្ដងតែពណ៌លឿងដូចគ្នាតោះជុកក្រត្រកយីដែរវីដេអូមានប៉ុណ្្នឹងទេបាយអ្នក